ព័ត៌មានមួយទៀតគឺថាបាទយើងទៅខាងខេត្តកោះកុងវិញម្ដងបាទខេត្តកោះកុងគឺថាមានអ្នកបើកដៃទៅមានអ្នកប្រព្រឹត្តបាទសេចក្តីរាយការណ៍ពីខេត្តកោះកុងបានឲ្យ TNM ដឹងថាជារឿយៗគេតែងតែឃើញក្រុមឈ្មួញនាំសាច់មាន់ជង្គង់មាន់ប្រហិតគ្រប់ប្រភេទដែលខ្លះខូចគុណភាពនិងខ្លះមានគុណភាពចូលតាមច្រកអន្តរជាតិចាំយាមហើយមន្ត្រីពាក់ព័ន្ធនិងសមត្ថកិច្ចពាក់ព័ន្ធមិនចាប់ទេបែរជាកម្លាំងផ្សេងៗនៅខាងក្រៅគោលដៅនោះចាប់ទៅវិញអញ្ចឹងហើយបានជាគេរិះគន់ថាមានការបើកដៃទើបមានអ្នកប្រព្រឹត្តបទល្មើសនេះឯងច្រកអន្តរជាតិចាំយាមគឺមានលោកសវណ្ណប៊ុនធឿនជាប្រធានព្រមទាំងមានកុយកម្មគ្រប់គ្រងនៅក្បាលតោប្រវេសតែគេនៅតែឃើញមានក្រុមឈ្មួញនាំចូលសាច់មន់ជង្គង់មន់ស្លាប់មន់ប្រហិតខូចគុណភាពពីប្រទេសថៃមកបាននេះតំណងសារមន្ត្រីពាក់ព័ន្ធនៅច្រកអន្តរជាតិនេះបើកដៃទទួលបានផលប្រយោជន៍បើមនុស្សទេក្រុមឈ្មួញពិតជាមិនហ៊ានឡើយដូចជាពេលថ្មីៗកន្លងមកនេះប៉ូលីសសេដ្ឋកិច្ចខេត្តកោះកុងចាប់បានចំណីអាហារខូចគុណភាពនៅកណ្ដាលខេត្តរីឯមន្ត្រីពាក់ព័ន្ធឈរជើងនៅតាមច្រកអន្តរជាតិចាំយាមបាយជាអត់ភ្នែកមើលទៅវិញករណីនេះពលរដ្ឋរីគុណថាមកពីមេច្រកនិងមន្ត្រីពាក់ព័ន្ធប្រតិអំពើពលួយទើបបណ្ដាលឲ្យឈ្មួញធ្វើអ្វីសាច់តែអំពើចិត្តបាទអំពើចិត្តសេរីរិកាបានបន្ថែមថានៅតាមច្រកអន្តរជាតិចាំយាននេះក៏មានតំណែងកិច្ចពន្ធតំណែងបងពន្ធមិនគ្រប់ជាចាស់ប្រភេទហូចូលពីប្រទេសថៃតែលោកថេងប៊ុនហួនបាទថេងម៉ុងហួនមេកោយនៅទីនោះមិនយកភ្នែកមើលសោះដូច្នេះសូមលោកគុណញោមអបកញ្ញុក្រួយកម្ពុជានិងលោកកាយមាស40ផលបាទហៅលោកថេងប៊ុនហួរសំទោសថេងម៉ងហ៊ួននិងលោកសវណ្ណប៊ុនធឿនទៅដកក្អែចេញម្ដងទៅហើយបើតំណែងបងពុនមកគ្រប់ឬតំណែងមិនបងពុនក៏ដូចចំណេះអាហារខូចគុណភាពហូរចូលមកបានព្រោះតែអស់លោកតែទទួលខុសត្រូវទីនោះបើដៃទៅឈ្មោះគេហ៊ានប្រព្រឹត្តពីនេះទៅទៀតសូមអភិបាលខេត្តកោះកុងដាក់កម្លាំងចុះទៅពិនិត្យផងដើម្បីកុំឲ្យមន្ត្រីនៅច្រកស្វាអន្តរជាតិចាំយាមជិះសេះលែងដៃពេកបើមិនមានការទប់ស្កាត់ទេចំនួនពលរដ្ឋនឹងបាត់បង់សុខភាពពលរដ្ឋក៏ខូចព្រោះតែអស់លោកទាំងនោះមើលឃើញតែប្រាក់គ្មានវិធានការទប់ស្កាត់អំពីចំណីអាហារខូចគុណភាពនិងតំណែងគិតពុននេះបាទនេះគឺថាពីកោះកុងមកបាទកោះកុងគាត់និយាយថាវាធម្មតាទេបើសាគ្មានអ្នកបើកដៃអាណានាំចូលកើតបាទបើសិនជាមិនត្រូវរើគ្នាស្មានតែតំណែងរត់ចូលក្នុងប្រទេសយើងបានហើយបាទត្រឹមត្រូវជនក៏ថាអញ្ចឹងតែរុយមួយហៅរុយផងបើយើងនិយាយរឿងចិនណាបាទបាទរុយមួយហៅចាញ់រុយផងពីប្រកព្រំដែននោះពីពូថាជាប់ព្រំដែនមានក្រុមច្រើនផ្នែកច្រើនជំនាញបាទបាទមានតាំងពីកយកម្មគមត្រូលស្អីស្អីសពបែបសពយ៉ាងបើសិនជាមិនត្រូវទេប្រហែលជាចូលរួចទេបាទអញ្ចឹងប្រជាពលរដ្ឋក៏ថាអញ្ចឹងបើមិនត្រូវរើគ្នាស្វាចូលរួចអីបាទនៅតែត្រឹមហ្នឹងគេចាប់ក្រឹបបាត់ហើយមិនអាចថាលោតអីណារួចទេហើយយើងពាក់យន់កថាប៉ុណ្ណាក៏មិនដល់កថាសមុំណាបាទកថាសមុំហ្នឹងគឺថាលឿនជាងលោកចម្រុងពាក់ព័ន្ធនឹងការនាំតំណែងចូលពីប្រទេសថៃនេះបើសិនជាតំណែងកិច្ចពុនហើយវាអត់ខូចគុណភាពវាមិនសូវជាបញ្ហាធំប៉ុន្មានទេវាគ្រាន់តែបាត់បង់ថវិកាជាតិតែប៉ុណ្្នឹងឯងប៉ុន្តែប្រសិនបើនាំជាគុកមួនស្លាប់មួនសាច់ដែលខូចគុណភាពចូលនោះគឺជាគ្រោះមហន្តរាយធំបំផុតសម្រាប់ប្រជាពលរដ្ឋដែលយកទៅទទួលទានអញ្ចឹងសូមមន្ត្រីខាងកម្មគណត្រូលដែលលោកមានទូនទីខ្ពស់ខាងនេះជាពិសេសអេដាមម៉ក់ពេជ្ររិទ្ធបាទមើលកូនចៅនៅតាមច្រកព្រំដែនផងព្រោះថាជារឿយៗគេតែងតែចាប់បាននៅកណ្ដាលក្រុង
បាទនៅសាច់សัตว์ដែលខូចគុណភាពអញ្ចឹងឬក៏សាច់សัตว์ដែលលាយទៅជាតិបារតបាទបាទអញ្ចឹងសូមលោកមកពិចារិតដែលក្នុងនាមលោកជាមេកោចខ្ពស់ជាងគេនៅក្នុងខាងកម្មគ្រប់គ្រងមេតាពិនិត្យកូនចៅខាងក្រោមផងបាទហើយមែនតើទៅការតម្លឹងខូចគុណភាពនេះគឺថាប៉ះពាល់សុខុមាលភាពប្រជាពលរដ្ឋខ្លាំងណាស់បាទលោកចតាហើយមែនតើទៅប្រជាពលរដ្ឋលោកតែងតែទទួលទានហើយលោកគិតថាល្អហើយចូលមកណាបាទបាទមានជាតិមែនតើដល់ប៉ុណ្ណឹងទៅគឺថាមានជាតិបូរៈមានជាតិហ្វមលអាជាតិដែលຕົកឲ្យបានយូរណាបាទបាទរបស់ដែលខូចគុណភាពពេលខ្លះជារឿយៗមន្ត្រីជំនាញតែយកដុតចោលអីចឹងទៅបាទប៉ុន្តែមុនអាដុតចោលនេះអាហូរចូលមកនេះមិនដឹងថាប្រជាពលរដ្ឋប្រមាណអ្នកដែលត្រូវរងគ្រោះបាទហើយលោកចតាត្រូវស្កេនមើលវិញជំងឺឥឡូវកើតឡើងច្រើនណាស់បាទជំងឺហើយសត្វធ្ងន់ទៀតអាខ្លាំហារីកបាទខ្ញុំឃើញហារីកខ្លាំងមាត់មហាសពបែបសពយ៉ាងហារីកគ្រប់កន្លែងដោយសាររបស់អនបាទហើយធ្លាយទៅព្យាបាលជំងឺហ្នឹងមិនមែននៅព្យាបាលស្រុកខ្មែរទេតែព្យាបាលនៅថៃព្យាបាលនៅវៀតណាមឯណាប្រទេសគេបាទអញ្ចឹងអាការប្រើប្រាស់ជាតិបូរៈនេះគឺមានគ្រោះអន្តរាយធំណាស់ព្រោះថាតាមមន្ត្រីជំនាញដែលគាត់បានប្រាប់ខ្ញុំគាត់ថាគឺទី1ធ្វើឲ្យពវៀនយើងស្អិតទី2ធ្វើឲ្យពវៀនយើងស្រួយទី3ធ្វើឲ្យកាពះយើងខូចទី3ធ្វើឲ្យសុខភាពយើងទ្រុឌទ្រោមភ្នែកយើងស្វាំងបាទនិយាយរួមគឺអ្នកដែលប្រើប្រាស់គឺជួបបញ្ហាសុខភាពនឹងមិនចេះឈប់មិនចេះហើយអត់ចេះឈប់ទេបាទតែហូបហើយឈឺបាទដឹងតែឈឺហ្មងបាទរហូតដល់កន្លែងខ្លះទៀតប្រហុកមានជាតិនឹងដែរបាទដាក់កុំឲ្យរុយរោមបាទបើរុយមករោមយើងរោមគឺងាប់យើងហ្មងបាទបាទអញ្ចឹងសុខុមាលភាពប្រជាពលរដ្ឋសំខាន់ណាស់បាទប្រជាពលរដ្ឋសង្ឃឹមលើតាណាសខាសង្ឃឹមលើមន្ត្រីជំនាញនឹងឲ្យតាមច្រកព្រំដែនអន្តរជាតិនេះនេះច្រកព្រំដែននេះនេះហ្នឹងអ្នកឲ្យចំណេញចេញចូលមកតំណែងនៃខូចគុណភាពតំណែងមើលទៅមិនត្រូវតាមច្បាប់កំណត់ហ្នឹងហេតុអីក៏លោកនៅតែឲ្យចូលមកបាទបាទតើដំណាទទួលខុសត្រូវនៅពេលដែលប្រជាពលរដ្ឋមានជំងឺប្រជាពលរដ្ឋលោកទទួលបានការទ្រុឌទ្រោមបាទឈឺទៅទ្រុឌទ្រោមបាទទៅព្យាបាលនៅស្រុកគេអីចឹងអាហ្នឹងគ្រូសាគេចាប់គ្រូសាអស់លោកវិញលោកឈឺចាប់ប៉ុណ្ណាបាទបាទនៅពេលអត់មានលុយទៅព្យាបាលហ្នឹងក៏ជាងគឺការធ្ងន់ធ្ងរមិនអាចជាបាបានដោយសារអីដោយសារទទួលទានរបស់អស់ហ្នឹងរបស់ដែលអស់លោកឲ្យចូលមកហ្នឹងបាទបាទប្រជាពលរដ្ឋបាទបាទប្រជាពលរដ្ឋគាត់សំណូមពរទៅខាងមន្ត្រីកម្មពុទ្ធហើយជាពិសេសខាងនគរបាលសេដ្ឋកិច្ចដែលប្រចាំនៅតាមឬក៏មន្ត្រីគយបាទឬក៏មន្ត្រីនគរបាលអន្តរប្រទេសបាទបាទគាត់សំណូមពរសូមឲ្យអស់លោករួមដៃគ្នាក្នុងការទប់ស្កាត់នៅចំណីអាហារដែលខូចគុណភាពប៉ុន្តែបើចំណីអាហារមិនខូចគុណភាពទេគាត់មិនថាអីទេបាទព្រោះនាំមកព្រោះថាកម្ពុជាយើងតម្រូវការក៏ពូដែរមិនទាន់បាទមិនទាន់ថាគ្រប់គ្រាន់ដែរយើងគ្រប់គងមិនដល់គ្រប់បាទគ្រប់គងមិនដល់ទេអញ្ចឹងវាតែងតែត្រូវការនាំចំណីអាហារឬបន្លែពីប្រទេសជិតខាងអញ្ចឹងហើយប៉ុន្តែសូមឲ្យមន្ត្រីជំនាញជាពិសេសខាងកម្មគ្រប់គ្រងនៅម្ដងដែលលោកមានទូរនីតិខាងទូពិនិត្យលើចំណីអាហារបាទលោកធ្វើយ៉ាងណាកុំឆ្ងាញ់រឿងគេឲ្យលុយអត់ទូពិនិត្យពេកលោកគួរតែឆ្ងាញ់ក្នុងការទូពិនិត្យតំណែងថាតើតំណែងនឹងមានគុណភាពខ្ពស់ឬអត់បាទសូមលោកងាកទៅមើលពីសុខភាពប្រជាពលរដ្ឋជាធំម្ដងវិញបាទកុំគិតតែរឿងប្រយោជន៍ដាក់ហោប៉ៅនោះបាទមិនចឹងទេប្រជាជនយើងហើយមិនត្រឹមតែប្រជាជនយើងទេលោកការហូរចូលចំណីអាហារនេះជួនកាលកូនរបស់លោកប្រពន្ធរបស់លោកជួនកាលលោកក៏ប្រសាដែរបាទបាទអញ្ចឹងតែងតែដល់ហើយខ្ញុំមិនជឿថាផ្ទះលោកមានចំនួនធម្មជាតិឬដាំបន្លែធម្មជាតិទេខ្ញុំមិនជឿទេអញ្ច
ឹងប្រពន្ធអស់លោកក៏ក៏ទិញពីទីផ្សារដូចគ្នាអញ្ចឹងបើសិនជាលោកមិនជួយទប់ស្កាត់ទេមិនអស់លោកអស់លោកមិនត្រឹមតែបំផ្លាញប្រជាពលរដ្ឋទេអស់លោកក៏បំផ្លាញក្រុមគ្រួសារខ្លួនឯងថែមទៀតផងបាទដូចបញ្ហានេះអានឹងជាបញ្ហាចំណីអាហារមួយបាទពាក់ព័ន្ធនឹងកម្មត្រូលណាបាទបាទពាក់ព័ន្ធនឹងមួយទៀតពាក់ព័ន្ធតំណែងខុសច្បាប់វិញបាទបាទបងពុនមិនគ្រប់វិញបាទលោកចតាយល់យ៉ាងណាដែរទៅពេលបងពុនមិនគ្រប់អញ្ចឹងវាខាតអីខ្លះវាខាតថាការជាតិបាទបញ្ហាតំណែងដែលបងពុនមិនគ្រប់ឬបងពុនមានការបទុបថយណាវាជាគ្រោះថ្នាក់សម្រាប់ជាតិប៉ុនខ្ញុំឆ្ងល់ថាបទុបថយយុទ្ធណាលុយនឹងអបទុបថយបទុបថយនឹងគឺពួកគាត់ចែកគ្នាជាមួយឈ្មោះលោកចម្រុងកន្លងមកក្រុមឈ្មោះតែងតែបានប្រាប់ខ្ញុំថាពាក្យថាបន្ធូរបន្ថយនេះគឺពួកគាត់ត្រូវគ្នាត្រូវជាមួយកយបាទគាត់ឧបមាថាឥឡូវតំណែងនឹងត្រូវវាយបងពុន 10% អញ្ចឹងគយខាងឈ្មោះហើយនឹងកយគេគប់កឹកគ្នាទៅគេថាវាយតែ 5% បានហើយអញ្ចឹងទុកអា 5% ទៀតចែកគ្នាពាក្យកណ្ដាលម្នាក់បាទអញ្ចឹងហើយធ្វើអា 5% នោះបាត់ពីថវិការដ្ឋបាទអញ្ចឹងក្នុង 5% នេះគឺបាន200អើពីបាន2កន្លះម្នាក់ពីកន្លះទៅកយពីកន្លះមកហាងឈ្មោះបាទបាទហើយអញ្ចឹងអ្នកដែលខាតបងគឺរដ្ឋាភិបាលយើងបាទនេះគឺរឿងតំណែងបងពុនមិនគ្រប់បាទប៉ុន្តែតំណែងបងពុនមិនគ្រប់វាជាគ្រោះធំហើយសម្រាប់ជាតិពួកបាត់ថវិកាជាតិបាទបាទអញ្ចឹងក៏វាគ្រោះថ្នាក់ដូចរឿងចំណីអាហារដែរប៉ុន្តែគាត់ថាចំណីអាហារនេះវាគ្រោះថ្នាក់ធំវាប៉ះពាល់សុខភាពប៉ុន្តែអាពីរនោះអាណាងាប់មុនសុខភាពងាប់មុនណាលោកចម្រុងបាទបើសិនជាមិនទប់ស្កាត់ឲ្យបានទាន់ពេលវេលាហូបទៅព្រោះម្នាក់ផ្ទុកទៅដោយជំងឺបាទបាទហើយអត់លុយបើរដ្ឋាភិបាលអត់លុយអានឹងវាអាចខ្ចីបរទេសមកចាយបានបាទយើងអាចបដោះទៅប៉ុន្តែអារឿងសុខភាពនេះមិនអាចបងរំលោះបានទេមិនអាចតែខ្ញុំជួលឲ្យលោកចម្រុងឯងឈឺជំនួសខ្ញុំមួយខែទៅឈឺជំនួសខ្ញុំមួយខែទៅបាទមិនអាចឲ្យឈឺជំនួសបានទេអញ្ចឹងលើបញ្ហាសុខភាពនេះគឺអស់លោកត្រូវតែត្រួតពិនិត្យឲ្យបានមកមុនបាទមែនតើចប់មែនតើបាទប៉ុន្តែសំខាន់យើងធ្វើមិនទៅតាមច្បាប់កំណត់ទៅបាទបាទកុំឲ្យក្រុមຕົកឬຕົកអីច្រើនពេកបាទអាតំណែងហ្នឹងក៏ហូរចូលមកគេហៅការប្រកួតប្រជែងមិនស្មោះត្រង់បាទបាទមិនស្មោះត្រង់ហ្មងអ្នកគេបងពុនគ្រប់នោះគ្នាជិះចាប់បាទបាទគ្នាយកមកលក់ដូរអីកើតបើយើងអត់បងពុនផងបងពុនតិចជាងអញ្ចឹងការយកលក់លើទីផ្សារកាលណាគាត់យកមកធូរក៏មិនលក់ថោកបាទត្រូវត្រូវបាទហើយអាក្រុមហ៊ុនដែលគ្នាយកមកបងពុនត្រឹមទៅមិនថ្លៃបាទគ្នាមិនលក់ថ្លៃបាទចុងក្រោយមានអីមានក្រៅពីរើប្រវត្តិឈប់អូស៊ីបាទបាទតែប៉ុណ្ណឹងត្រូវអាហ្នឹងឯងការប្រគល់ប្រជែងដោយមិនស្មោះត្រង់ស្មោះត្រង់ហើយវិនិយោគកិនបរទេសនេះគាត់កាលណារើស៊ីជាមួយយើងប្រភេទអញ្ចឹងអាចតែគេឈប់រើដែរបាទគេអាចទៅប្រទេសផ្សេងបាទកម្ពុជាពិបាកណាបាទអីចឹងទៅអញ្ចឹងយើងនិយាយអញ្ចឹងមិនមែនថាចោទទៅលើមន្ត្រីទាំងអស់ទេបាទបាទមន្ត្រីខ្លះហ្នឹងក៏គាត់មកចំនួនធំគឺបានល្អហើយតែនៅតែមន្ត្រីមួយចំនួនតូចទៀតបាទនៅតែជាត្រីងៀតឈីពងបាទបាទក្បាលតពេចអីបឡំដេកមិនបាទទៀលធុបក្បាលតពេចបឡំកោបាទអាកាត់តពេចឲ្យកោស្អីទៀតបាទបាទដើម្បីយកប្រយោជន៍បាទខ្ញុំសូមលើក comment មួយដែលបងម្នាក់គាត់ឈ្មោះច័ន្ទតារាអូបាទគាត់និយាយថាកូនគេក៏ងាប់កូនអញក៏ងាប់ចាំបាច់គិតអីសំខាន់លុយចូលហោប៉ៅអញណាបាទអរគុណបងច័ន្ទតារាអុកបាទបាទនឹងគាត់ចង់សម្ដៅទៅលើខាងមន្ត្រីគយក៏ថាបានលើមន្ត្រីកម្មគ្រប់ត្រួតក៏ថាបានបាទគាត់ថាមិនខ្វល់ទេ
ចង់ងាប់អាណាងាប់ទៅមិនមិនឲ្យតែបានលុយចូលបើកប៉ពួកគាត់បាទហើយហើយជាការស្រេចបាទគាត់ចង់និយាយរិះគន់ទៅលើក្រុមអស់ហ្នឹងបាទអាក្រុមខលខូចនេះបាទថាសំខាន់ទេអាសំខាន់ឲ្យតែលុយងាប់អាណាងាប់ទៅឲ្យតែលុយចូលបើកអញណាបាទអាហ្នឹងវាត្រូវហើយបងនិយាយអញ្ចឹងគឺត្រូវហើយបាទខ្ញុំមិនបដិសេធទេសម្រាប់ការនិយាយអញ្ចឹងប៉ុន្តែក្រែងមិនបានចៃលុយពួកនឹងចូលក្នុងខ្លួនហើយបានឲ្យលុយចៃហ្នឹងហើយបាទអីអ្នកដែរបងទាំងអស់គ្នាហ្នឹងចុះឡើងចុះឡើងគិតតែខ្លួនឯងហ្នឹងញ៉ាំរបស់អត់គីមីមែនបាទបាទជួនកាលខ្លួនឯងវិញទៀតបាទគឺខ្លួនឯងក្បត់ចិត្តដងឯងទៅទៀតចុះធម្មតាទេលោកចម្រុងពេលដែលគាត់រលុយបានអញ្ចឹងទៅគាត់មិនត្រូវការចូលហាងរាល់យប់ចូលហាងហើយចូលហាងរាល់យប់ចំណីអាហារហ្នឹងក៏វាតិចវាពីផ្សារទៅហ្នឹងអញ្ចឹងគីមីទៅតាមដងដូចគ្នាអាចំណីអាហារហ្នឹងគាត់ឲ្យចូលតាបាទគាត់ឲ្យចូលបាទមានអីបបាក់បាទអញ្ចឹងជំងឺយកឲ្យគាត់ដូចគ្នាហ្នឹងបាទគាត់ច្បាច់គិតវេសនារួចពួកថាអីបើសិនតែគាត់យកចំណេញនឹងឲ្យចូលមកឲ្យគាត់ទៅញ៉ាំអាហារគាត់ធ្វើខ្លួនឯងណាគាត់មានពេលណាធ្វើគាត់រវល់ធ្វើការងារដែរទៅហើយបាទគាត់ដាំបន្លែណាបើមិនងាយឡើងងាយឡើងចូលហាងយកឡើងចូលហាងហាចំណេញនឹងគាត់ឲ្យចូលមកហ្នឹងហាងគេយកមកធ្វើគាត់វិញហ្នឹងបាទបាទបាទអាហ្នឹងគួរស្រាក់ខ្លួនឯងទេអញ្ចឹងទេជាក្រុមក្រោយយើងខ្ញុំជួយសនុំពោថាធ្វើម៉េចឲ្យមន្ត្រីសមត្ថកិច្ចទាំងអស់ពីនិតមើលវិញបាទករណីជង្គង់ងន់ករណីតម្រិញខែខូចគុណភាពនេះពុំប៉ះពាល់ដល់សុខុមាលភាពប្រជាប្រដ្ឋខ្លាំងណាស់បាទពិសេសគឺថាអៃដមពេជ្ររិតបាទប្រតិភូរដ្ឋាភិបាលទូមតោកញ្ញុកម្មត្រូលនឹងពិនិត្យបាទពិនិត្យឡើងវិញសមាជិកមន្ត្រីដែលអៃដមដាក់ទៅនឹងតើបានត្រួតពិនិត្យបានការពារនៅប្រយោជន៍របស់ប្រជាពលរដ្ឋបានច្រើនកម្រិតណាស់ហើយបាទបើមន្ត្រីជើងដប់មន្ត្រីអសកម្មទេអៃដមគួរពិនិត្យឡើងវិញបាទដាក់មន្ត្រីណាដែលមើលផលប៉ះពាល់សុខុមាលភាពប្រជាពលរដ្ឋឲ្យបានច្រើនដើម្បីប្រជាជនយើងរស់នៅបានសេចក្តីសុខផងដែរបាទអញ្ចឹងលោកចម្រុងដោយសារកម្មវិធីត្រូវជួបម្ចាស់ឧបត្ថម្ភបាទផ្លែតបាទបន្តិចទៀតយើងនឹងចូលមកជួបគ្នានៅវគ្គទី2